សួស្តីលោកអ្នកនាងមនអ្នកស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំភិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃច័ន្ទ7កើតខែផុត្របុត្រឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី28ខែសីហាគ្រិស្តសករាជ2017ចាលោកអ្នកនាងនិងមនអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ភាពបញ្ចប់នៃបទសម្ភាសន៍រវាងលោកហងចក្រាបារមីនិងលោកអុកណារ៉េតស្ដីពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនតាមដោយបទសម្ភាសន៍របស់លោកថៃពីយ៉ាជាមួយលោកថៃងុកថៃប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីពីដំណើរទស្សនកិច្ចរបស់លោកនៅខេត្តទូលូសប្រទេសបារាំងនាទីសៀវភៅមេគាតកានសោតនីតកម្មរៀបរៀងដោយលោកបណ្ឌិតយិនឆេងសុនអានជូនដោយលោកសានសវិតតាមដោយនាទីតន្ត្រីប្រចាំថ្ងៃនាទីសៀវភៅរឿងអង្គការជានរណានិពន្ធដោយលោកយាយទៀងអានដោយលោកសានសវិតនាទីខ្មែរអើយក្រោកឡើងរៀបរៀងដោយលោកជាតិហងសារួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសានសវិតចាស់ហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគបញ្ចប់នៃបទសម្ភាសន៍របស់លោកហងចក្រាបារមីជាមួយលោកអុកណារ៉េតខ្មែររស់នៅប្រទេសបារាំងស្ដីពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដែលមានលោកហ៊ុនសែនជាមេដឹកនាំនិងមានយួននៅពីក្រោយចាស់សូមអញ្ជើញស្ដាប់ដូចតទៅបើខ្មែរបែកបាក់ខ្មែរត្រូវក្លៀងគួរបារាជ័យខ្មែរត្រូវខំបាបើខ្មែរបែកបាក់ខ្មែរយើងជាងបងដីមិនខានខ្មែរមិនចាំជានិចម៉ែអើយកុំភ្លេចម៉ែប្រុងជានិចជានិចកុំឲ្យព្រួយបានហើយសំកាត់បងត្រង់តែកែងចៅតាហ្នឹងគឺចាប់បានណាមានអធិរិទ្ធឬមានកម្រងចង់ធ្វើបាបលតាធ្វើបាបអីធ្វើបាបតាអស័យអីឡើងវិញហ្នឹងឥឡូវខ្ញុំចាប់បានសួរបងពីបញ្ហាថ្ងៃយើងនឹងបោះឆ្នោតឆ្នាំ2018ឥឡូវហ្នឹងអាចគូហ្នឹងវាចាប់បានទៅរៀបចំកោជោបតើតាអស័យណាគាត់ជាអ្នកគ្រប់គ្រងលើអាចគោហើយគាត់ជិតអាចគោមកហ្នឹងតើតើអស័យហ្នឹងគាត់នឹងមានប្រធានការអីដើម្បីរៀបចំការបោះឆ្នោតទេពីព្រោះការបោះឆ្នោតទៅខាងមុខខ្ញុំមិនជឿថានឹងបោះឆ្នោតបានទេពីព្រោះអាកាំងចៅតាកំពុងតែកលក់ណាកំពុងតែកលក់នឹងកំពុងតែដេញណាដែលណែវិជាឋានដែល NDI ណា Delhi កសែត Delhi នៅក្នុងប្រទេសកម្ពុជាហើយនឹងសហគមន៍គ្រប់ជាច្រើនណាស់នៅក្នុងប្រទេសកម្ពុជានឹងដេញចេញមកហើយហើយរៀបចំចេញហើយតើវានឹងរៀបចំធ្វើការបោះឆ្នោតហើយវាជាប្រធានក៏ជាបោះខ្លួនវាទៅតើតើអដឹងតើស្អីហ្នឹងគាត់ទុកឱកាសឲ្យវាតទៅទៀតណាអាចចូលនឹងដែលសំជឿមានផ្សេងតិចមួយបាទហ្នឹងចឹងអរគុណអញ្ចឹងបើថាអាពុះណែអាចពូនេះវាដឹងហើយតើស្អីដឹងថាអានេះវាអាទាំងចៅតានេះវាដល់ឆ្លាក់វាគេហៅថាជូចាប់អលេចនេះហើយដល់ទូកាប់លេចនេះគឺទៅជ្រុលឡើងវាធ្វើទៅតាឲ្យធ្វើថែមទៀតព្រោះវាក៏ចង់ឲ្យបានរឿងហ្នឹងព្រោះអាតាអស័យនេះតាអស័យមិនប្រកបដោយធម៌ទេណាអាតាអស័យយួននេះគឺថាអានេះមនុស្សកេងប្រវញ្ចដើម្បីលូកទឹកដីយើងយកទឹកដីយើងដល់យកទឹកដីយើងវាមានវិធីផ្លែទៅទៀតថាវាមិនដូចតាអស័យក្នុងរឿងនេះទេតាអស័យសក្តិជំនួយល្អអ្នកប្រុសក្រុមអ្នកជួយសង្គ្រោះដល់សត្វលោកតែអាមួយនេះអត់ទេអាតាអាចនេះតាជាតាអាចសូវផងទាំងឡាយណានេះអាចូលទៅជាក់ទៅចង់បើថាឲ្យប្រយ័ត្នយ៉ាងម៉េចទេសូមឲ្យបងប្អូនគឺថាចង់ទៅធ្វើដោយលោកចក្រាថាអញ្ចឹងដែរប្រហែលអាចស្បស្នោតតែមិនកើតផងព្រោះវាធ្វើហើយឥឡូវនេះវាចាប់គឺចាប់អាគណៈបកតូចតាចនឹងពេញសំពុកគឺថាចាប់បាក់បាក់ដាក់ទូ5ឆ្នាំលុយ10លានទៅឲ្យគេក្រមមកច្រើនដូរដល់ខ្លួនឯងចេះរត់អញ្ចឹងទៅលីលែងទៅគឺទៅនៅជាប់ដែរទីទីណោះអញ្ចឹងអានឹងរឿងវាធ្វើតែវាធ្វើហ្នឹងក៏វាស្ដាប់តាស្អីដែរព្រោះតាស្អីជប់ឲ្យវាចេះធ្វើអញ្ចឹងដែរបើអត់មានតាស្អីក៏វាធ្វើមិនកើតដែរអានោះ
ព្រោះវាមិនតែបញ្ញាមកទេអាទាំងវាមិនទេជាប់ផងអាចគូស្អីទាំងអស់ចិត្តអាអាតាឯងនឹងប្រាប់វាទេអាទាំងកៅតាចាំស្ដាប់តាឯងទេឥឡូវហ្នឹងតែដល់តាវាមិនចឹងបានន័យថាអាទាំងសៅតាហ្នឹងវាអត់មានចេះអីទាំងអស់វាអត់ចេះទេមិនបានជាវាតាំងខ្លួនធ្វើជាអ្នកចេះបាទឥឡូវនេះខ្ញុំលើដំណឹងកាន់តែក្តៅទៅក្តៅទៅហើយខាងសហរដ្ឋអាមេរិកចឹងហ្នឹងក៏បានបញ្ជាទៅត្រាំហ្នឹងឲ្យបដ្ឋតិកាច្បាប់នោះគឺធ្វើតែឲ្យមានអដឹងប្រជាពលរដ្ឋខ្មែរយើងឬអ្នកទៅអ្នកធំអីឆ្លងពីប្រទេសកម្ពុជាមកសហរដ្ឋអាមេរិកឥឡូវហ្នឹងខ្ញុំលើអញ្ចឹងតើយើងនឹងធ្វើបានទេខាងត្រាំហ្នឹងធ្វើបានទេខាងកន្លែងហ្នឹងបដ្ឋអដឹងតិកាហ្នឹងច្បាប់អានឹងវីសានឹងធ្វើបានតែប៉ុណ្្នឹងបងខ្ញុំផ្លិចសួរប៉ុណ្្នឹងណាខ្ញុំផ្លិចបងឆ្លើយប៉ុណ្្នឹងបាទសូមជួយនេះតាមខ្ញុំអានេះខ្ញុំជាមតិរបស់ខ្ញុំទេខ្ញុំជឿថាអាមេរិកដល់ជាវាធម្មតាអាមេរិកទីមិនដែលអាមនុស្សដែលជាអ្នកបញ្ញាទីចេះដឹងប្រទេសមួយដែលមហាអំណាចលើកចេះនឹកឃើញស្អីថាចាំទីអានេះចូលដល់ដូចថាដល់កគេដែរគឺថាអានេះជួយវាទៅក៏អត់ប្រយោជន៍ដែរអើយឥឡូវនេះគឺរោបានទៅទៀតរោបានអាមេវាហ្នឹងអាចវាយវាទៅជប់វាមកគេដឹងថានេះបានហើយអើចឹងយកនេះមកឯងនោះអត់ណីទេចង់ឯងថាអូដេញអីក៏ដេញទៅអានេះគាត់និយាយគាត់ប្រាប់ថាអើគូគិតទៅដូចទូតអាមេរិកាំងនៅសុកម៉ែគឺសេជាខ្មែរផងអង់គ្លេសផងពីខាងសុំឲ្យរដ្ឋាភិបាលរបស់ខ្មែរសពថ្ងៃហ្នឹងមេត្តាពិចារណាឲ្យសម្រេចតែខ្លួនឯងកុំធ្វើអីដេញអាដេញពួក NDI អីចា NDI អីចឹងចឹងដេញទីចឹងចឹងពីមុនហ្នឹងមិនមកខាតបាយយើងណាបើខ្ញុំគិតទៅពីមុនគេយកលីងមកចាយគាត់យើងទៀតឲ្យគេជួយដល់ផ្នែកទៀតគាត់ឲ្យជួយតែការមើលការស្អីស្អីទៅអស់គ្នាទាំងអស់ថាគួរចេះទេហើយល្អហើយទៅហើយចេះទៅទៅទីចោលគេតែចូលដៃជាមួយគណៈបកអាពួកប្រឆាំងឯណាដៃដើម្បីលំគាត់ថាបាទីខ្ញុំថាហ្នឹងវាមិនដល់អញ្ចឹងទេព្រោះដល់ធ្វើអញ្ចឹងទៅបើសិនអាមេរិកគេថាអេអានេះគេហៅថាប្រោះលេកើតណាបាទលេកើតអាចទៅហើយរឿងដែលបិទទឹកពីការហ្នឹងអាហ្នឹងរឿងហ្នឹងអាចខ្លាចវាជារឿងទឹកឬមួយយ៉ាងម៉េចពីព្រោះអានេះជាការដោះដូរគ្នាទៅវិញទៅមកបងណាបាទសូមបងមិនចឹងអញ្ចឹងហ្នឹងបាទគេយើងដឹងហើយប្រហែលថ្ងៃនេះខាងអ្នកនាំពាក្យអ្នកស្រីម្នាក់ចេញមកប្រកាសជាផ្លូវការដែរណាអឺចិត្តទីតមកហើយចេញមកពីទទួលការបាទគឺថាខើចាខ្មែរយើងមិនគួរទៅចាំដែរណាហើយទី1អាចំគឺឃើញចឹងទៅលោកពាណិជ្ជសិទ្ធិស្រីក្រុមគាត់ថានឹងបិទមិនឲ្យចូលអានេះចិត្តអាការណោះចិត្តការអ្នកចំវិសាតាយើងថាជាវិសាណោះបាទថាវិសាវិសាចូលទៅអាមេរិកហ្នឹងគាត់ទៅប្រទេស44ប្រទេសប្រទេសថា3អាណាសម្បត្តិយើងមានតែខ្មែរនោះដែរទី4ហ្នឹងគេមិនឲ្យចូលមិនឲ្យចូលទេចូលនេះក៏ចូលដោយពិបាកចូលដោយស្អីចឹងទៅគេថាគេនឹងបិទ4ប្រទេសហ្នឹងតែត្រង់បិទអ្នកត្រូវការឬក៏បិទអ្នកគាត់ការវិជ្ជាខ្មែរតារាឆាឬក៏បិទទាំងមនុស្សធម្មតាខ្ញុំមិនបានតាមត្រូវទៀតទេតែគឺបិទនឹងបិទហើយអានឹងបាត់បាត់ចឹងទៅគឺល្អដែរកុំឲ្យវាចង្រៃយូរយូរចង្រៃដល់សុខគេទៀតអាមេរិកគឺតាំងតែងណាស់យើងដឹងហ្នឹងមែនតែអាមេរិកគឺអឺរ៉ុបបារាំងក៏ចឹងដែរមុនណែឯងសុំមកលេងទៅបារាំងឲ្យណែឯងម្ដងពីរបីខែងាប់ឲ្យមើលជាពីនិតតែឯងតែមានស្អីមួយអូខេបងយើងនឹងដល់ទីប្រចាំហើយយើងចង់ខ្ញុំចង់បកសំណួរមួយដែលបងនៅស្រុកបារាំងហ្នឹងតើបងបានជ្រួលជ្រាបរឿងលោកខាងស្អីខ្មែរដើម្បីយុតិធម៌ណាណែគាត់ឃើញទៅអដែងហូឡង់ទៅខាង ICC នោះគឺថាមានការខ្ញុំមើលទៅតាម Facebook ទេណាខ្ញុំនិយាយតាម Facebook ខ្ញុំអត់មានវាយប្រហារមានអីទេខ្ញុំអត់ទេខ្ញុំជាអ្នកអាជ្ញាកណ្ដាលខ្ញុំជាអ្នកវិជូខ្ញុំអត់អាចនិយាយគោះវាអីយ៉ាងណាទេគាត់ថាខ្ញុំឃើញដូចជាសប្បាយចិត្តដែរឃើញខាងប្រធានលោកក្រវ៉ាញ់ដរ៉ននឹងឃើញកាន់កដាស់ជ្រាមនៅខាងមុខនោះហើយតែបដើមកវិញមិនដឹងឯបានចូលឬមិនបានពីព្រោះខ្ញុំអត់ឃើញកន្លែងអត់បានឃើញចូលឃើញនៅជ្រាមនៅខាងមុខហើយត្រឡប់មកវិញឃើញដើរយំបាទដើរយំស្រែក
ជូតទឹកភ្នែកជូតទឹកសំបោរដែលទៅដឹងអាយស៊ីស៊ីហ្នឹងបងមានបានជ្រាបទេបងខ្ញុំគ្រាន់តែចង់ដឹងប៉ុណ្ណឹងទេអានេះខ្ញុំមិនមែនជាចង់ដឹងឬគល់រឿងទៅកកកកាយរឿងគេកំពុងតែធ្វើហើយយើងកកកកាយមានបញ្ហាខ្ញុំអត់ចង់ដឹងចឹងទេគ្រាន់តែចង់ដឹងថាតើរឿងហ្នឹងរឿងប្រវត្តិរបស់គាត់ធ្វើហ្នឹងមានកង្ហោទឹកភ្នែកដូចរឿងលខោនណាដូចរឿងកុនរឿងអីចឹងហើយវាជាអ្នកនយោបាយឬមួយជាអ្នកដើរតួជាកពុះកប្លែងឬដើរតួជាអ្នកកំសត់យ៉ាងម៉េចដែរលោកខ្ញុំថាយំមិនមែនយំតែម្នាក់ឯងយំច្រើនគ្នាណាហើយខ្ញុំសប្បាយចិត្តដែរបើបានឃើញរូបភាពហ្នឹងចូលទៅដល់ក្នុង ICC ហើយគេទទួលយកប៉ុន្តែអានឹងខ្ញុំសប្បាយចិត្តប៉ុន្តែខ្ញុំឃើញនៅច្រើនច្រើននៅខាងមុខអានេះវាការពិតរបស់ខ្ញុំណាបងសំជិញមានប្រសាសន៍ជំរាបដល់បងប្អូនប្រជាពលរដ្ឋយើងឲ្យច្បាស់ត្រង់ទៅនឹងបន្តិចមើលឃើញយំទឹកភ្នែកជូតទឹកភ្នែកជូតទឹកសបោមានអ្នកខ្លះដើរយំស្រែកកាន់តែខ្លាំងឡើងដូចកូនក្មេងដូចគោរឿណាអានឹងវាជាអ្នកនយោបាយយ៉ាងម៉េចដែរខ្ញុំដូចជាបើចំពោះខ្ញុំវិញដូចខ្មាស់គេហ្មងខ្មាស់ណាស់ដល់ខ្មាស់យួនទៀតខ្ញុំបាទសូមអរគុណសំជិញខ្ញុំអត់បាយបហាទេបាទសំជិញបាទនេះខ្ញុំសូមជំរាបបងប្អូនទេណាបាទសូមជំរាបបងប្អូនទាំងអស់ដែលស្ដាប់ផ្នែកពិភពលោកនៅក្នុងសក្តីនៅក្នុងប្រើសក្តីខ្ញុំឃើញរឿងហ្នឹងខ្ញុំនិយាយថារំភើបរំភើបដែរណារំភើបតែរំភើបនេះរំភើបក្នុងមែនការរិះគន់នេះទេហើយមែនយកជើងទៅរៀបទឹកឯដែរខ្ញុំបានទៅចែកលេងជាមួយកម្មជនដែលគឺអ្នករៀបចំទៅគឺគេហៅខ្ញុំទៅដែរខ្ញុំថាអរគុណហើយខ្ញុំសូមគាំទ្រប៉ុន្តែរឿងហ្នឹងបើសិនជាលោកកវ៉ាញ់ខ្ញុំអត់ស្គាល់គាត់ទេប៉ុន្តែខ្ញុំស្គាល់ជួបគាត់និងស្គាល់ឮស្គាល់ស្ដាប់ឮស្គាល់វិជ្ជាគឺគាត់មានសំបត្តិណោតគាត់ប្រកែកថ្មីសុខក្រខ្ញុំជួបជាមួយគាត់ទាំងលោកហើយថ្មីសុខក្របរុះអីបរុះដូចម៉ែម្ចាស់ស្រុកដែរតែដឹងម្ចាស់នៅណានៅរបរទីនេះទៅហើយលោកឈប់ក្រនោះម៉ែនៅកលហាមហើយលោកស្គាល់សសថៃសថៃ4 10សសថៃមិនខ្ញុំឈឺនៅស្រុកលោកពោធិសាត់នោះមួយហើយតាមជំនបត្តិមួយអរល្អមកអេអានឹងកុំនិយាយពីឥឡូវហូហើយពីឈឺអីឈឺទៅឥឡូវគឺឈប់ឈឺអាស្រុកប្រមកឈឺដឹង ICC ម្ដងខ្ញុំថា ICC វាល្អណាស់ពី ICC នេះចាអីតើកើតមកពីណាកើតនៅឆ្នាំណាហើយគេសម្រេចក្នុងស្អីខ្លះដែលសម្រេចទៅរកប្រទេសណាដែលគេត្រូវការអោយមើលទល់មុខនៅក្នុងតុលាការនេះវាមានច្រើនមានចិត្តក្រុមគឺមានច្បាប់ច្រើនណាស់ប្រឡងសូមអរបងប្អូនហ្នឹងមេតាជួយពិចារណាអោយចាប់ដល់យើងមិនយកជើងវាទឹកទេយើងគាត់ថាសំធឺថាការត្រេះរិះរអស់នេះតែដែលយើងទៅធ្វើនេះចង់និយាយទៅធ្វើរួចហើយក្តីចង់លោករីឆារ៉ាជើអីក៏ធ្វើហើយក្តីគាត់ទៅថាដែរលោករីឆារ៉ាជើក៏គាត់ទូក៏ឲ្យធ្វើតែឥឡូវគាត់ទៅធ្វើទៀតខ្ញុំថាសាធុធ្វើទៅឲ្យតែបានប៉ុន្តែបើធ្វើបានរឹកល្អបើធ្វើមិនបានទេក៏ឲ្យទៅបានធ្វើដែរប៉ុន្តែការដែលទៅធ្វើខ្ញុំតាមកម្មវិធីទៅទៀនដែលគាត់ទៅដាក់ហ្នឹងគឺដាក់តាំងពីឆ្នាំតមិញមកខែ7ឆ្នាំ1216ដាក់រួចចាត់ហើយតែនេះទៅសួរគេចិត្តមួយឆ្នាំហើយមួយឆ្នាំហើយទៅសួរគេថាបដលណាហើយហើយរឿងហ្នឹងខ្ញុំបើសិនខ្ញុំស្ដាប់ច្រឡំមិនច្រឡំទេលោកតាមជីវិតបានឆ្លត់វិជាហើយថាលោកវិចារជើបានមានប្រសាសន៍ហើយថាគឺទទួលរបស់យើងហើយស្អីស្អីក៏គេទទួលអស់ហើយប៉ុន្តែឲ្យរងចាំទៅអត់មានដឹងពេលណាថាទៅទាញឲ្យមកសម្រាប់ស្អីបានទេស្អីស្អីបានទេយើងនៅចាំទៅហើយដល់ឯនេះហ្នឹងពេលទៅក៏ចាំដែរដូចគ្នាចឹងដែរគាត់ទៅទៅហ្នឹងគឺទៅសំដែងនៅមុខសាធារណរដ្ឋទៅគេអត់ដឹងទេដែរគឺអីទៅទៅឲ្យចូលទៅខ្ញុំទៅគេអត់ឲ្យចូលទៅដល់ទេឲ្យនៅក្រៅប៉ូលីសគេស្រែកមកអត់ត្រូវសម្រាប់ទេណានៅក្នុងសាធារណរដ្ឋឯងហើយគេឲ្យទី2អ្នកចូលទៅ3 4អ្នកចូលចូលទៅប្រហែល5 minutes ចេញមកវិញក្តាស់ទីមកគាត់លេខយំបណ្ដាលយំមាននៅចាំកៅក៏យំដែរដោយលោកដែលនេះចឹងបើមានចៅថាមានតែតែ emotion ខ្មែរតើដូចថាវាឡើងកម្រិតវាសបាយទេចៅគួលកទៅយំចឹងក៏មានដែរតែការយំនេះគោអានឹងយើងអត់ទទួលគាត់ទេព្រោះគាត់ធ្លាប់យំគាត់អ្នកយំ
អានឹងហើយបាទខ្ញុំប្រាប់ទៅសកម្មជនរបស់គាត់ថាខ្ញុំគាត់នឹងអ្នកចេះលេងល្ខោនហើយខ្ញុំត្រូវការអ្នកមករៀនល្ខោនព្រោះខ្ញុំបង្កើតសាលាមួយសម្រាប់សាលាល្ខោនតែខ្ញុំអត់យកអ្នកចេះលេងល្ខោនចឹងមកបណ្ដាប្របាក់ពុតណាស់វាបរិញ្ញាបត្រទេព្រោះវាចេះលេងយំអីដែរអត់ច្បាស់ទៅលោកយំអត់គ្រូនឹងហើយអានឹងគឺថាប្របាក់ហើយខ្ញុំអត់ត្រូវការទេមនុស្សចឹងព្រោះខ្ញុំធ្លាប់ធ្វើមេប្រយោគអ្នកណាដែលចូលមកសុំប្រឡងលេងល្ខោនទៅធ្វើមេប្រយោគអានោះតាំងខ្ញុំស្គាល់លេងល្ខោននៅស្រាសិលប់ហើយលោកគ្រូមើលលេងសម្ដែងខ្ញុំមើលតិចខ្ញុំថាអូនចាំបានអត់ទេនេះខ្ញុំពិគ្រោះគ្នាជាមួយគណៈកម្មការអត់ទៅយកឥឡូវទៀតមកនេះវិញខ្ញុំថាអានឹងហើយខ្ញុំគន់ឃើញថាអ្នកដឹកនាំម្នាក់ទៅគាត់ពិសាក់ល្អបអល្អអាចហើយតែមកវិញដៃកាន់ក្តារទីយំបើចុះដែលយើងជាមេដឹកនាំគាត់នឹងយកកបោកមួយទៅដាក់ឲ្យត្រឹមត្រូវមកយកមកឯកសារហ្នឹងយកមកដល់កន្លែងឡានអ្នកចាំឯងទៅបើកឲ្យបងប្អូនមើលទៅតែនេះយើងបានហើយគឺទទួលយើងកណាស់នេះគឺថាបានទទួលតែគាត់សារភាពតែថាយើងទទួលហើយសូមឲ្យបងប្អូនខ្មែរគុំមកសួរគេច្រើនពេកបើណាចង់សួរសួរ ICC ទៅមិនបាច់សួរកបានទៀតទេព្រោះគេឲ្យយើងឈាមស្អាតថ្ងៃណាគួរមិនដឹងដែរបើឡើយសូមគុំឲ្យមកអានេះចេះសួរតទៀតព្រោះអានឹងកិច្ចការរបស់គេយើងដឹងហើយថាណែប្រមាណប្រទេសដែលគេត្រូវការកាត់ទោសកាត់អីយោមិនថាកាត់ទោសយករឿងនឹងមកដាក់នៅ ICC ពីនេះប្រទេសអាហ្វ្រិកបងដែរទេបញ្ចប់ហើយដែរសូមបរួញទៅបញ្ចប់ទៅថាឥឡូវខ្ញុំបរួញគាត់ថាសូមឲ្យថាយើងរីកគុណតែយើងសบายហើយតែគាត់មិនគួរមកដល់គាត់ស្រែកថាបងប្អូនសบายទៅយើងបានជោគជ័យហើយសบายអីខ្ញុំចង់ទួគាត់ថាសบายអីតែជោគជ័យតែណាឥឡូវហ្នឹងបើសិនជាជោគជ័យជាជាញក្បាលថាមកកាត់ទោសមិនស្គាល់កាត់ឲ្យថាជាប់អីមិនមិនមែនតែជាជាញមកហើយគេហៅវាគេចឹងប្រកាសជាអន្តរជាតិ ICC ហៅមកមែនអានឹងសូមយើងសប្បាយតិចចុះជោគជ័យអូតែឥឡូវហ្នឹងអត់ទាន់អីក៏ប្រកាសថាបងប្អូនក៏មកក៏ធ្វើអីជាសប្បាយយើងប្រមូលគ្នាសប្បាយបាទគាត់បានប្រាប់ដែរថាគាត់បានជូនក្រដាស់ហ្នឹងទៅហើយតែប៉ុន្តែមិនទាន់ដឹងថ្ងៃណាទេគាត់ពាក្យថាថ្ងៃណាទេហ្នឹងមិនដឹងថ្ងៃណាទេមិនដឹងខែណាទេខ្ញុំឮពាក្យគាត់និយាយអញ្ចឹងណាតែអញ្ចឹងអាហ្នឹងបានន័យថាពាក្យសន្យាដូចតែគ្នាហ្នឹងដូចវិរិយចោចគឺអញ្ចឹងដូចមកទាំងក្រោយតែអញ្ចឹងនៅតែពាក្យសន្យាដែរហ្នឹងចឹងដល់នៅរឿងដែលគេត្រូវដល់ទីងកតអានឹងតែអចៅតាអស័យនឹងគឺមិនដឹងគេទាញមកថ្ងៃណាអត់ទេមានតែអ្នកមានតែអស័យទេដែលជាអ្នកទាញមិនចឹងណាបាទហើយតាអស័យអ្នកលោកបកកើតមកតាជប់មកឥឡូវបាទអញ្ចឹងអរគុណណាហ្នឹងអញ្ចឹងពាក្យយើងនិយាយជាមានកពុះកប្លែងខ្លះរឿងទឹកខ្លះរឿងមិនទឹកខ្លះសូមអស់លោកលោកស្រីប្រិយមិត្តខណ្ឌបៃអភ័យទោសរឿងអដឹងចៅណែតាអស័យដែលជប់ពីអាចពូមកហ្នឹងគឺនៅលើតាអស័យទេបាទសូមអស់លោកលោកស្រីប្រិយមិត្តទាំងអស់គ្នារងចាំស្ដាប់នៅក្នុងវិទ្យុខ្មែរពិភពលោកបាទសូមអរគុណហើយនឹងខ្ញុំសូមជម្រាបលាបងត្រឹមថ្ងៃនេះហើយនឹងថ្ងៃក្រោយយើងនឹងជួបគ្នាតទៅទៀតបាទសូមអរគុណបាទខ្ញុំបាទថងចក្របារមីពីវិទ្យុខ្មែរពិភពលោករៀបចំថតចេញពីសហរដ្ឋអាមេរិករដ្ឋបានតាមស្ទេតសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រីស្ទទាំងអស់សូមបងប្អូនទាំងអស់លានៅចង្ក្រៅតែប៉ុណ្ណឹងបព្វធររបស់ម៉ៅសេតុងពិតជាធ្វើឲ្យមានការប៉ះទង្គិចយ៉ាងដំណំដល់ទំនាក់ទំនងរវាងចិននិងកម្ពុជាមួយរយៈដែរស្របគ្នាទៅនឹងការធ្វើបដិវត្តវប្បធម៌នៅប្រទេសចិនសមាគមមិត្តភាពខ្មែរចិនដែលបង្កើតនៅឆ្នាំ1964កាលដែលកម្ពុជាមានទំនាក់ទំនងល្អនិងជិតស្និទ្ធបំផុតនោះបានត្រង់ត្រាប់និងខិតខំផ្សព្វផ្សាយពីជំហរបដិវត្តរបស់ម៉ៅកាន់តែចំហសកម្មភាពបែបនេះរបស់សមាគមគ្រប់គ្រងដោយហ៊ូនឹមដែលជាបញ្ញវន្តម៉ាក់ស្នីយមនៅភ្នំពេញដែលមានការជំរុញពីភាពវឹកវរកាន់តែរីករាលដាលយ៉ាងឆាប់រហ័សជនជាតិចិនដែលមករស់នៅលើទឹកដីកម្ពុជាបានប្រកាសថាខ្លួនមានភក្តីភាពចំពោះម៉ៅសេតុងអ្នកដើមឆ្នាំ1967កូនខ្មែរកាត់ចិនបានដើរក្បួនបាតុកម្មនៅខាងក្រៅស្ថានទូតសហភាពសូវៀតគ្រូបង្រៀនជាជនជាតិចិនដែលធ្វើការជាមួយកងទ័ពកម្ពុជាបានធ្វើការចែកស្លាកសញ្ញារូបម៉ៅសេតុងដល់កងទ័ពទាំងនេះក្រុមឆ្វេងនិយមខ្មែរបានយល់ព្រមជាចំហដល់សមាគមមិត្តភាពកម្ពុជាចិន
ដែលលើកសរសើរម៉ៅសេទុងយ៉ាងសកម្មនៅតាមសាលារៀនភាសាចិនមានការចែកចាយសៀវភៅក្រហមដែលឆ្លោះបញ្ចាំងពីមនោគមវិជ្ជាម៉ៅដល់ពួកយុវជនខ្មែរភាពអិតកោតក្រែងទាំងនេះបានធ្វើឲ្យព្រះមហាក្សត្រខ្មែរមានសប្បាយប្រទ័យហើយបំរុងនឹងដកអ្នកការទូតខ្មែរពីក្រុងប៉េកាំងប៉ុន្តែត្រង់ប្ដូរប្រទ័យវិញក្រោយពីការសុំអភ័យទោសពីនាយករដ្ឋមន្ត្រីចិនជូអិនឡាយនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1967សម្ដេចបានប្រកាសរំលាយសមាគមមិត្តភាពកម្ពុជាចិននេះនឹងចាប់ខ្លួនមនុស្សមួយចំនួនពាក់ព័ន្ធនឹងសកម្មភាពរបស់សមាគមចិនហ៊ូនឹមបានទទួលការស្ដីបន្ទោសយ៉ាងច្រើននិងបង្ខំចិត្តរត់គេចខ្លួនសភាពការថ្មីថ្មីដូចជាឧទាមកម្មនិងអស្ថិរភាពនៅទីជនបទដតីថ្មីថ្មីទៀតបានធ្វើឲ្យសម្ដេចនរោត្តមសីហនុមានប្រតិកម្មយ៉ាងខ្លាំងទ្រង់ឆ្វេងយល់ថាអំពើទាំងនេះកើតមានក្រោមការដឹកនាំរបស់ពួកកុម្មុយនីសកម្ពុជាឬប្រព្រឹត្តដោយពួកកុម្មុយនីសនេះតែម្ដងហើយពួកក្រោយនេះបានទទួលការជួយទំនុកបំរុងពីពួកកុម្មុយនីសវៀតណាមដូច្នេះការផ្ដើមលេចឡើងនៅចលនាប្រដាប់អាវុធនៅបាយដំរាំក្នុងស្រុកបាណន់ខេត្តបាត់ដំបងនិងអស្ថិរភាពបន្តបន្ទាប់បង្កដោយពួកកុម្មុយនីសនៅប្រទេសកម្ពុជាក្នុងអំឡុងឆ្នាំ1968-69 បានជំរុញសម្ដេចសៀនុឲ្យចាប់ផ្ដើមវាយតម្លៃទំនាក់ទំនងរបស់ព្រះអង្គជាមួយបណ្ដាប្រទេសកុម្មុយនីសម្យ៉ាងទៀតការមិនអាចទុកចិត្តមហាមិត្តចិនបានតទៅទៀតក្រោយពេលដែលចំហាយបដិវត្តវប្បធម៌ជាអធិបតីលើកម្ពុជាជាផ្នែកមួយនាំទៅដល់ការពិចារណាផ្លាស់ប្ដូរនយោបាយក្រៅប្រទេសរបស់សម្ដេចដែរបន្សំគ្នារវាងការគៀបសង្កត់ពីពួកខ្មែរកុម្មុយនីសក្រោមការឧបត្ថម្ភពីពួកកុម្មុយនីសវៀតណាមដែលព្រះអង្គបានជួយយកអាសាប្រមាណឆ្នាំមកហើយនោះនឹងបញ្ហាជាមួយចិនធ្វើឲ្យនយោបាយតុល្យភាពរវាងលោកខាងលិចនិងខាងកើតរបស់ទ្រង់លំបាកនិងរសារបានតទៅទៀតជាបន្ថែមលើនេះការកើនឡើងនៃចំនួនកងទ័ពវៀតណាមខាងជើងនិងការជ្រៀតចូលកាន់តែជ្រៅរបស់កងទ័ពកុម្មុយនីសនេះមកក្នុងទឹកដីកម្ពុជាបានធ្វើឲ្យព្រះអង្គមានក្តីកង្វល់ប្រទេសយ៉ាងខ្លាំងការពិតប្រតិបត្តិការវាយប្រហារយ៉ាងខ្លាំងក្លាដោយកងយន្តហោះអាមេរិកនៅតាមព្រំដែនកម្ពុជាដែលមានបេសកកម្មបំផ្លាញទីបញ្ជាការដ្ឋានកងទ័ពកុម្មុយនីសវៀតណាមសម្រាប់ដឹកនាំការប្រយុទ្ធនៅឯភាគខាងត្បូងមានសម្រេចបានជោគជ័យដោយដែលបញ្ជាការយោធាអាមេរិករំពឹងនោះទេផ្ទុយទៅវិញវាកាន់តែជំរុញឲ្យកងទ័ពទាំងនេះរុលចូលមកក្នុងប្រទេសកម្ពុជាកាន់តែជ្រៅថែមទៀតមួយផ្នែកទៀតស្ថានភាពយោធានៅវៀតណាមចុងក្រោយក៏ជួយជំរុញការផ្លាស់ប្ដូរនយោបាយសម្ដេចសៀនុដែរបើតាម François Ponchot ការតបតពីសំណាក់កងទ័ពអាមេរិកនិងវៀតណាមខាងត្បូងចំពោះការវាយប្រហារនៅក្នុងឱកាសបុណ្យតែតនាដើមឆ្នាំ1968បានធ្វើឲ្យកងទ័ពវៀតណាមកុម្មុយនីសខូចខាតយ៉ាងដំណំដែលជាបច្ច័យមួយធ្វើឲ្យមជ្ឈដ្ឋានមួយចំនួនយល់ថាអាមេរិកនឹងមានជ័យជំនះនៅក្នុងសង្គ្រាមនៅវៀតណាមនាពេលអនាគតកត្តាទាំងនេះបានរុញច្រានសម្ដេចសៀនុឲ្យងាកទៅរកអ្នកនយោបាយស្ដាំនិយមជាមួយគ្នានោះដែរដោយមានសំណើពីលន់នល់និងអ្នកនយោបាយអភិរិយនិយមដទៃទៀតសម្ដេចបានយល់ព្រមដល់ការស្ថាបនាចំណងការទូតជាមួយសហរដ្ឋអាមេរិកជាថ្មីឡើងវិញត្រង់ព្រះតម្រិដូច្នេះដើម្បីលែងសន្លឹកបៀថ្មីដែលសារពួកកុម្មុយនីសអាស៊ីបានវាយប្រហារយើងតាំងពីមុនពេលដែលសង្គ្រាមវៀតណាមបានត្រូវបញ្ចប់ឡេះនៅខែធ្នូឆ្នាំ1968សម្ដេចបានចេញបញ្ជាឲ្យកងទ័ពរបស់ព្រះអង្គពង្រឹងការគ្រប់គ្រងទៅលើទីហានកុម្មុយនីសវៀតណាមដែលកំពុងធ្វើប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជានៅថ្ងៃទី23ខែឧសភាឆ្នាំ1969សម្ដេចនរោត្តមសីហនុបានធ្វើសន្និសីទសារព័ត៌មាននៅឯព្រះរាជដំណាក់នៅភ្នំបូកគោស្ដីពីអំពើវិធានសនារបស់ចលនាខ្មែរក្រហមនិងពីការជ្រៀតចូលកាន់តែជ្រៅរបស់កងទ័ពកុម្មុយនីសវៀតណាមជារឿយៗកងទ័ពខេមរៈភូមិន្ទបានចាប់ខ្លួនពួកទាហានវៀតណាមទាំងនោះដែលរុលចូលមកខាងក្នុងទឹកដីកម្ពុជាហួសពីអ្វីដែលបានអនុញ្ញាតប៉ុន្តែបានត្រូវរដ្ឋាភិបាលក្រុងភ្នំពេញដោះលែងជាបន្តបន្ទាប់ដែរមុននោះបន្តិចគឺនៅខែតុលាឆ្នាំ1967អតីត
สตรีที่มุ่ยในสายตาวิมีนคือลูกสตรีแจ็คเกอลีนเคนเนดีบันเทิงดำเนินทัศนะเกจิไอเกจวนในกัมพูชีได้ร่วมวิพากษ์กันที่นักการ์สตาทุ่มเนี่ยทำนองกัมพูชีหนึ่งอเมริกาหลังวิ่งขนมดำเนินทัศนะเกจนุสมได้เปลี่ยนรัมเซนุบันประเทียนเพลิงคิวดอสหรัฐอเมริกนำไปถูกเกจจ้าปีการบรรจับการประชาการตูดกันล้อมอันนี้มันต่อมาอุณหภูมิแม่กระชั้นนำมาเป็นประมาณ160โลกเชสเตอร์บอลส์จีไออาเกอรัตตูสหรัฐอเมริกประจำประเทศอินเดียกับบานทวีดำเนินมาการกรองพรมปิงได้จิตทัศนะเกย์เลิกดำบงรบมันตรีจนขั้วอเมริกันเมื่อเนี่ยตั้งปีชนะมาปันประมาณ160หมาวในโอกาสนู้สมัยเซียนุบานอนุญาตกองทัพอเมริกในประเทศเวียดนามมีสิทธิ์ประเด็นตามโดยรัวร้อนในกองกำลังคอมมิวนิสต์เวียดนามได้กิจโจลมาขนองตึกใดขมายบ้านยุทธวิธีระบบสมดายทัดนตรองกาสไวน์โรคเมตเพียบจมูกสหรัฐอเมริกาวิ่งขนองกรอบคันในยุทธเนียการระบบพระองค์ประช่างหนึ่งกรมช่วยนิยมสหรัฐอเมริกบันเทิงกาสัญญาตตุสกอลหนึ่งกรุบอธิปไตยไอเกเรียเพียบอัพเชียกระตเพียบหนึ่งปูรณะเพียบตึกใดในประเทศกัมพูชีตัวเชียงนี้ก็ได้การรุมโลบเลือปูรณะเพียบตึกใดหนึ่งอธิปไตยกัมพูชีนั่นตายบันต่อเราจะล็อกทั้งไงที่ดับประมุ่นไขเมษาดับปีแค่อุสเบียชนำมาเป็นประมุ่นร้อยหกสิบประมุ่นยุนฮ่าอเมริกันจะจราจรเครื่องบันร้อยสารเทียบกิมีทว่าสลักเชื้อจุกเลยจมกาเกาซูนึงไปได้ดำต่ำน้ำประมาณเมินประมาณไฮตานนกขนมคัดกับพวงจามขนมโกลบมนองตามประมาณพวกเวียดนามก็มีขนมตึกใดขมายกระซ่า The New York Times บันสมานกาบังกอกาโคยคาดนเลือดได้สลายในจมกาเกาซูนี้ขนมดำไลประมาณจีดับมุ้ยลีนดอลาอเมริกสไลตอบต่อหนึ่งนิดในการในกาบ้าบ่าวโดยพวกขมายนิยมคอมมิวนิสต์ดำเรากาในกาสตาสถานในเพียบแรงวิ่งกันโดยเฉพาะจำบัดขนมกาก้ายปลายนโยบายกล่าวโปรตีสำแดงนรดอมเซียนุตรงประกอบอำนาจเอาอดัมสไนลนนอลหนึ่งตรงซีสวัตสริมตะได้เจมนุษย์ประกันนโยบายสนามนิยมบังการรัฐบาลสราชสรองเจียล้างในทั้งไงที่ดับบุญคายใส่ห้าชนามาปันประบุญร้อยหกสิบประบุญจุดพูดที่ดับทริสเดย์นิกสันหนึ่งการอนุวัตในเอนดูเจนการประกวดประนังภายในสเปียวดนโยบายหนึ่งการตูดเรียนสหรัฐอเมริกสหภาพโซเวียตหนึ่งเจนขนมปะเรบาร์สังเกตตระเจฮะเตรียมเตี้ยเนี่ยดักน้ำสายตะวิมีนไอริโรดมนอสไรนโยบายทำไมมุยได้อำนาจพอลดอลประหยัดหนึ่งจุดหกอเมริกเชียงมายังเตี้ยขนมประเทศวิมีนกำนันในการมันสบายเจ็ดปีสำนักสาธารณชนจะพ้นนโยบายอเมริกได้แคดคัมถูกการวินิจฉัยขนมสงครามเวียดนามได้มันรุมปึงถาหนึ่งบ้านตัวตัวพอลเอาไว้เลยกราบปีกาขาดบ้องทนเทียนเฮรันยาวัฒน์อเมริกปนดาจุดพวประชีพประวัติอเมริกหนึ่งการบัดบ้องทนเทียนมนุษย์กันแต่จราลางการบรรจุนตรลับต่อการเมตต์ประเทศวิ่งแนวสะสมยุติชนอเมริกันกันตาจราอันเปิลนาก็มหังมหาชนจะพัวรัฐบาลหนึ่งเพียบเนื่อยนายจะพัวสงเครียมกับการล้างตามหนูได้จมูกที่นี่สาธารณมาแตะจีดก็เมื่อเคยกันตาจราอันปีการรุมโลบสิทธิมนุษย์หนึ่งการบ่มเพียนเลืออายุชีวิตจนซีวิลสโลตรังในเวียดนามหนึ่งกัมพูชีดาวิสการมาเพียบอยู่ที่อเมริกนี่ที่สถานในเพียบมวยแต่รัฐการนิกสันเตาประชมนิกสันปนปองดอสไลปัญหาต่างนี้ตามการพลัดโดนอยู่บ่ายจมูกประเทศเจนหนึ่งโซเวียตหนึ่งกาบอบบังเจ้าหนึ่งกาและญาจัดของการตุบสกัดการเรียดดาในลัทธิคอมมิวนิสต์ในอาเซียนเนี่ยอารมณ์เนียงไม่ได้สตาร์ทที่กรุ๊ปประบาดชมสมสเลห์อำนาจสเปาเรืองเมื่อกี้ตะการสาวกนิตกรรมในกัมพูชีบาลบันเด็ดยินเชิงโซนใต้ปนัสันไอ้กล่าวชมหนึ่งมาบันโตจมพูติดดับดอลเวะกาพลับโดนโยบายอเมริกจมพัวจันหนึ่งโซเวียตมาสำหรับไงนี้สมออกคนเนียงในตามสตาร์ทหนึ่งจูเรียบเรียบ